Shakira on the mix. បាទសិនជាលោកអ្នកចូលចិត្តស្ដាប់បទចម្រៀងរីមិចនៅក្នុង Channel Mr. Sa ជិញ្ជិញរបស់យើងខ្ញុំសូមបងប្អូនជួយចុចសញ្ញា Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនិងចម្រៀងថ្មីៗមុនគេពីរូបសូមអរគុណ